ប្រកាសថាសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនជនជាតិចិនចំនួន100នាក់ដែលប្រព្រឹត្តបទល្មើស VOIP និង Game Online នៅព្រឹកថ្ងៃទី 12 ខែមីនាឆ្នាំ 2018 វេលាម៉ោង 11:00 នាទីនេះ ក្រុមប្រតិបត្តិការចម្រុះនាយកដ្ឋានសិស្សបង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដឹកនាំដោយលោកសៀងសុខព្រះរាជអាជ្ញារងនៃអង្គការអមសាលាដំបងរាជធានីភ្នំពេញលោកលឹមសៀងហៃក្រឡាបញ្ជីសហការជាមួយនឹងស្នងការឋានគរបាលរាជធានីភ្នំពេញសមាជិកពាក់ព័ន្ធបានត្រួតពិនិត្យគោលដៅផ្ទះលេខ 97សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញ នឹងបានពិនិត្យឃើញមានជនជាតិចិនចំនួន 100 នាក់ក្នុងនោះគឺស្រី 19 នាក់បានសាក់នៅប្រព្រឹត្តបទល្មើស VOIP និង Game Online ហើយបច្ចុប្បន្នគេថាជនជាតិចិនទាំង 100 នាក់និងនារីទាំង 19 នាក់ហ្នឹងគឺត្រូវបានបញ្ជូនទៅកាន់អគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីធ្វើការត្រួតពិនិត្យនិងអនុវត្តតាមនីតិវិធីច្បាប់ផងដែរបាទតើតទៅនឹងជនជាតិចិននេះ ជាប្រវត្តិពីច្រើនគាត់បានដឹងហើយជាពិសេសបងប្អូនដែលគាត់ពេញយំតាមសង្គម Facebook ចា៎បាទដែលគាត់ដឹងរឿងរ៉ាវច្រើនតើតទៅនឹងជនជាតិចិនដែលគាត់ប្រព្រឹត្តបទល្មើសនៅក្នុងប្រទេសកម្ពុជាយើងមិនមែនភាគច្រើនមិនមែនករណីបទល្មើសឈើឬក៏បទល្មើសកាប់បទល្មើសអីទេចា៎ភាគច្រើនគឺជនជាតិចិនគឺគាត់បទល្មើស Game Online បាទចាប់ចម្រិតពីហ្គេមតាមអ៊ីនធឺណិតហ្នឹងចាហ្គេមអនឡាញហ្នឹងចាប់ចម្រិតមែនមែនទេបាទគឺតើតទៅនឹងហ្គេមអ៊ីនធឺណិតហ្នឹងគឺថាបងប្អូនគាត់ដឹងបាទតើតទៅនឹងការលេង Game Online នេះគឺពីចិនអ្នកលេងលបាយតាមហ្គេមអនឡាញគាត់ដឹងបាទគឺចំណុចហ្នឹងមួយហើយយើងមិនបាច់ចាំបកស្រាយច្រើនទេហើយតើតទៅនឹងបទល្មើសចាប់ចម្រិតតាមអ៊ីនធឺណិតហ្នឹងគឺពីចិនគាត់ចាប់ហៅថាបែបទ្រង់ទ្រីធំបាទចាប់ចម្រិត តាមបែបទ្រង់ទ្រីធំនោះមានរៀបបោកបញ្ឆោតជនរងគ្រោះបាទបោកបញ្ឆោតជនរងគ្រោះគ្រប់បណ្ដាប្រទេសនានាហ្នឹងតាក់ទៅទៅនឹងបាទការបង្ហាញរូបសាច់រឿងអាហាភៀចឹងដើម្បីឲ្យថាបុគ្គលល្បីៗក៏ដូចជាឈ្មោះធំៗហ្នឹងបាទចូលធ្លាក់ចុះសូហើយយកករណីថារូបភាពអាក្រក់រូបភាពអាហាភៀចហ្នឹង យកទៅហើយថាបាទគម្រាមយកលុយបាទអញ្ចឹងរឿងនេះគឺថាលំអិតយ៉ាងណាថាបងប្អូនជាប្រវត្តិមួយចំនួនគាត់ដឹងថាវាមិនខុសគ្នាទៅនឹងនៅខ្មែរយើងមួយចំនួនទើបនឹងកើតឡើងថ្មីថ្មីទេខ្មែរយើងគេហ៊ានតាមជំនឿចិនតាមជំនឿចិនលក្ខណៈថាសាច់រឿងសខែទៅដើម្បីងាយស្រួលយល់ថាបាទនារីរងគ្រោះម្នាក់បាទគាត់ជ្រុលនឹងស្រឡាញ់បរិសម្នាក់ពេលដែលជ្រុលស្រឡាញ់បរិសម្នាក់អញ្ចឹងទៅគាត់ហ៊ានបើកបង្ហាញ រូបកាយរបស់គាត់ឲ្យបរោះគាត់បានឃើញបាទដោយសារតែចាញ់បោកកាលបួងបាទរហូតដល់ទីបំផុតបរោះហ្នឹងគាត់បានធ្វើការគម្រាមបាទដោយយករូបអាក្រាតរបស់នារីរងគ្រោះហ្នឹងធ្វើការគម្រាមយកលុយចាចាបាទក៏មិនឲ្យផុសអីចឹងបាទនឹងផុសដើម្បីឲ្យនេះឲ្យបានឃើញហៅថាជាបរោះដូចជាមហាជនក្នុងសង្គម Facebook បានឃើញចឹងទៅចឹងចំណុចខ្សោយនេះហើយបាទនេះហើយចំណុចខ្សោយរបស់ជនរងគ្រោះខ្លួនជានារីផងហើយ មានមុខមាត់ក្នុងសង្គមទៀតអញ្ចឹងមានឪពុកម្ដាយមាននារាជាបាមានមិត្តភក្តិអញ្ចឹងគាត់ខ្លាចខ្មាស់ចា៎បាទគាត់ខ្លាចខ្មាស់ខ្លាចអាម៉ាស់មុខអញ្ចឹងទៅគាត់សុកចិត្តបរិច្ចាគលុយបាទបរិច្ចាគលុយវាតាមខែ 100% 200% អញ្ចឹងទៅបាទរហូតដល់ចុងក្រោយទីផុតដោយថាគាត់ទាល់តែម៉េះដោយថាខំរោគទាំងកម្លាំងយឺឈាមហើយបាទហើយដោយថាឲ្យលុយគេស្រួលគាត់គោដាច់ចិត្តបាទរាយការណ៍ឬក៏ប្តឹង ដាក់ពាក្យបណ្ដឹងទៅសមត្ថកិច្ចបាទហើយគេថាប្រមាណរយៈនេះសមត្ថកិច្ចក៏មានចំណាត់ការចាប់បានជាបន្តបន្ទាប់ផងដែរបាទມັນខុសគ្នាទៅនឹងជនជាតិចិនទាំង 6 នាក់នេះផងដែរហើយក៏ឡងមកគឺចាប់បានរាប់រយសិបនាក់ផងដែរបាទតាក់ទោទៅនឹងការចាប់ចម្រិតនេះគឺបែបបច្ចេកទេសរបស់បទល្មើសរបស់ជនជាតិចិនហ្នឹងគឺគាត់ប្រើនារីនារីហ្នឹងជាធ្នាក់បាទនារីប្រើនារីហ្នឹងធ្វើការទំនាក់ទំនងជាមួយនឹងបុគ្គលល្បីល្បីឈ្មោះធំធំ អ្នករកស៊ីអញ្ចឹងបាទដល់ពេលតាក់តងហើយហើយសម្រាប់នារីជនជាតិចិនបែបស្អាតស្អាតអញ្ចឹងគុំមិនអយដែរធម្មតាបាទអញ្ចឹងបើសិនជាបុគ្គលណាគាត់ដឹងគាត់ឆ្លាតទៅគាត់មានការប្រុងប្រយ័ត្នទៅមិនអីទេប៉ុន្តែបើសិនជាបុគ្គលមួយចំនួនគេថាឃើញនារីស្អាតបាទតាមសពស្នាយលួងលោមហើយរហូតដល់នារីហ្នឹងគាត់លបួងបាទបរោះហ្នឹងឬក៏បុគ្គលល្បីល្បីហ្នឹងថាសូមមើលរូបសាច់ស្អាតយ៉ាងម៉េចបាទគ្រឿងក្នុងយ៉ាងម៉េច
ឲ្យនារីនឹងចែកជួយកម្មបាត់ដែរហ្នឹងឥឡូវខ្ញុំស្រាប់តែបងឯងស្រាប់តែមើលដែរហ៎ចឹងតែគេថាបងគេលឺថានេះគេស្អីគេមិនខ្លាចខ្មាស់ហ្នឹងអញតែខ្លាចខ្មាស់អីទៅស្រាប់គេដែរបាទនេះគឺគ្រោះថ្នាក់បញ្ញាបាទគាត់ដូចចំណុចនេះហើយបាទដូចកញ្ញាលើកឡើងចឹងគេថានៅពេលដែលគាត់បានបង្ហាញរូបកាយទៅខាងនោះវិញគេមានភ្នាក់ងារបច្ចេកទេសគេនេះបច្ចេកទេសក្នុងរូបភាពហ្នឹងគេចាប់បាទគេចាប់រូបភាពចាប់អីហើយ chấm kì bàn cái nào kì bàn rùa phìa bài bạc rát bài bạc cọt chẳng hói kì nâng vô cùng riêng và người ta bàn nhạc ấy mình prom đôi gồm prom bò rạch chạc bần này tế chấm rùa bò này ấy pinh sản phẩm Facebook và rồi có pinh bần nàng internet bần nàng website chẳng thôi và chấm khăn ông niêm chìa bộ cô lập bầy nhẹ bà lập bầy chung mùa mà nhẹ chấm cọt khá chạc bò rạm chấm cọt sọc chất bà hiên bò rạch chạc chẳng tờ hô đo tìm khót kinh tha khang ở nhà thơ chấm của bạn xã ca rộng một lọc đó là bọt đa chuẩn chết chân của bọt bọt là mới này cứ tạm chạm ra chiều bảo cái thà tạm của bọn đạp tìm nhiên nhiên bật tay ở đây đây của con sống có nó cứ với tình cảm chia dưỡng đôi xa tay ở tình cảm chia dưỡng thì thà chuẩn chết chân thế này còn chạm ở đó thì lưu cả lại những rộng xì bạn nằm và hơi khuyên thà ca chạp nóng của bạn chia bật tồn tốt hơi có xôn ở côn đó là nhà thố miền sản mặt kịch là còn miền trên mặt ca bạn ổ vòng nát và